ធំចាប់ភូមិដែរជាវស្រីអញ មកវិញវិញឡងសាពួរដែរស្អីហើយ ទេវាយឥឡូវឆ្នាំឆ្នាំរៀងឆ្នាំកូនអែមខុសពីរៀងពី ជា ឆ្នាំអានេះទីនោះ អីរួយឡើបោះវង កើតក្នុងត្រកូលអ្នកមានក៏ដោយកើតក្នុងត្រកូលអ្នកខ្សត់ក៏ដោយបើយើងខ្វះការព្យាយាម អ្នកនឹងសយុទ្ធចុះជាបន្តបន្ទាប់ធ្វើការងារអីក៏មិនបានលទ្ធផលដែរស្មារតីនៃការព្យាយាមគឺជាគុណធម៌ស្នូលដ៏ធំបំផុតនៅក្នុងជីវិតមនុស្សគ្រប់ៗគ្នាសូមរក្សាសេចក្តីព្យាយាមឲ្យคล้ายទៅជាវប្បធម៌នៅក្នុងជីវិតរបស់យើង បើអ្នកគិតថាអ្នកព្យាយាមដែរតែគេមិនផ្ដល់ឱកាសឲ្យអ្នកសូមគិតទៅដល់ម្ចាស់